បាទខ្ញុំបាទថៅសវុទ្ធសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសងជាទីសក្ការៈបាទថ្ងៃនេះជាថ្ងៃយប់ថ្ងៃសៅរ៍បាទទី4ខែឧសភានៅប្រទេសកម្ពុជាយើងទៅនឹងព្រឹកថ្ងៃអាទិត្យហើយថ្ងៃ5ឧសភាឆ្នាំ2019បាទថ្ងៃនេះខ្ញុំគិតហើយគិតម្ដងហើយគិតម្ដងទៀតថាតើខ្ញុំត្រូវតែនិយាយដែរឬទេប៉ុន្តែដោយសារបញ្ហាមាតុភូមិចូលមាតុភូមិនិវត្តរបស់លោកសំរងស៊ីដែលជាប្រធាននបត់មួយដ៏ក្តៅគគុកហើយរឿងមួយដែលចោទជាបញ្ហាគឺតើលោកហ៊ុនសែនកំពុងតែរៀបចំធ្វើអ្វីខ្លះនៅពេលដែលយើងបានឃើញផែនការវិលត្រឡប់មាតុភូមិវិញនៃលោកសំរងស៊ីដែលលោកហ៊ុនសែនបានប្រើតឡាការរបស់ខ្លួនបំផ្លាញកំទេចបាទប្រើសត្វច្បាប់ដកអាក្រក់ព្រីផ្សៃជាតិតាមរយៈតឡាការហើយនៅពេលដែលសម្លាប់ដួលគណៈបកសង្គោះជាតិដោយអយុត្តិធម៌ហើយយើងអត់បានឃើញមានមនុស្សខ្លះពិចារណាអំពីហេតុផលថាតើរឿងនេះជារឿងយុត្តិធម៌ឬអយុត្តិធម៌ដែរឬទេដែលលោកហ៊ុនសែនបានប្រើលោកកឹមសុខាដើម្បីជាចំណាប់ខ្មាំងនយោបាយមួយរហូតណាដែលឥឡូវនេះខ្ញុំត្រូវតែនេះការពិតមានការបែកបាក់មួយនៅក្នុងចំណោមគណៈបក្សសង្គ្រោះជាតិតែពួកយើងនៅសង្ងំស្ងៀមបាទយើងមិននិយាយព្រោះយើងបានដឹងថាមានមនុស្សអាក្រក់ជាច្រើនដែលបានបន្លំនៅក្នុងគណៈបក្សសង្គ្រោះជាតិប្រើកលល្បិចណាដោយសារប្រព័ន្ធគណៈបក្សសង្គ្រោះជាតិនិយាយចំទៅអត់ដូចប្រព័ន្ធពួកកុម្មុយនីសទេពួកកុម្មុយនីសដើម្បីរើសបកជនដើម្បីរើសបកស្នូលរបស់គេគេសុទ្ធតែចម្រាញ់ចំណែកឯនៅបរទេសជាពិសេសនៅអាមេរិកនៅកាណាដានៅបារាំងអូស្ត្រាលីលក្ខណៈការចូលរួមនៅក្នុងគណៈបកមួយដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យមានភាពងាយស្រួលបាទអញ្ចឹងហើយបានជាមានចារកម្មលោកអក្រក់ទាំងឡាយបានចូលសំងំទោះបីនៅក្នុងគណៈបក្សសង្គ្រោះជាតិត្រូវគេសម្លាប់ដោយអយុត្តិធម៌ក៏ដោយយើងអត់បានដឹងថាខ្លួនជាជនរងគ្រោះនៅក្នុងនយោបាយល្បិចកិច្ចកលរបស់លោកហ៊ុនសែនទេណាយើងគិតតែយើងមើលទៅកាលណាយើងនិយាយការពិតយើងនឹងយល់ថាការបែកបាក់គ្នាការលៀបពណ៌ក៏ប៉ុន្តែបើយើងអ្នកស្នេហាជាតិអ្នកស្រឡាញ់ប្រជាធិបតេយ្យពិតប្រាកដយើងឈរនៅលើមួយគឺនៅលើទូកជាមួយគ្នាមនុស្សទាំងឡាយដែលគ្រប់គ្រងក្នុងគណៈបក្សសង្គ្រោះជាតិក្តីអ្នកប្រជាធិបតេយ្យក្តីតាមពិតជាសត្រូវរបស់ពួកខ្មែរកុម្មុយនីសខ្មែរពុករលួយបាត់ទៅហើយរឿងដែលខ្ញុំចង់និយាយពេលនេះគឺបញ្ហាដែលគណៈបក្សសង្គ្រោះជាតិត្រូវគេសម្លាប់តើយើងរងចាំយ៉ាងណាអ្នកណាជាអ្នកមានសកម្មភាពនេះគឺលោកសំរងស៊ីលោកសំរងស៊ីបានធ្វើនយោបាយយូរហើយប៉ុន្តែអ្នកខ្លះយកចំណុចបន្តិចបន្តួចរបស់គាត់ដូចជាការចូលរួមចូលរដ្ឋសភាដូចជា50+1គឺដែលជាដំណោះស្រាយជារូបមន្តសម្រាប់ដោះស្រាយប្រទេសជាតិក្នុងនាមយើងជាខ្មែរអ្នកស្រឡាញ់ជាតិដូចគ្នាតែទីបំផុតមនុស្សអាក្រក់បានដើរកលល្បិចគ្រប់យ៉ាងណាដែលកាលណាយើងមិនពិចារណាយើងនឹងយល់ថាលោកសំរងស៊ីអញ្ចេះលោកសំរងស៊ីអញ្ចោះរហូតដល់គាត់សុខចិត្តលៀនលែងតំណែងពីបកហើយទុកដាក់ឲ្យលោកកឹមសុខាដែលជាការរួមគ្នារវាងគណៈបកសង្គោះជាតិណាគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សប៉ុន្តែក្នុងចំណោមនឹងគឺការពិតมันមានការស្មោះត្រង់នឹងគ្នាទេតែដើម្បីប្រយោជន៍ជាតិយើងសុខចិត្តនៅស្ងៀមជាពិសេសអ្នកនិយមលោកសំរងស៊ីសូមបីតរូបខ្ញុំដឹងយូរហើយឥឡូវនេះប្រធានបណ្ឌិតនៅពេលនេះខ្ញុំនិយាយអំពីតាក់ទងនឹងលោកបណ្ឌិតសូណារ៉ូដែលខ្ញុំតាមដានយូរហើយគាត់បានផ្ញើអត្ថបទនេះគាត់បានផ្ញើអត្ថបទជាច្រើនស្ដីអំពីរឿង
នៅកូរ៉េរឿងច្រើនណាស់ណាស់ដែលតាក់ទងនឹង CNRPO នៅពេលដែល CNRPO បានបញ្ចេញសមាជិកភាពនេះជាប្រព័ន្ធនេះជារចនាសម្ព័ន្ធរបស់គណៈបកមួយដែលនៅពេលដែលគេសម្លាប់កំទេចទាំងក្នុងមូលដ្ឋានប្រទេសកម្ពុជាយើងនាំគ្នារត់ខ្ចាយរហូតមកដល់បរទេសមកអាមេរិកយើងគួរគឺយើងត្រូវតែនាំគ្នាលើកឡើងតើអ្នកណាមានសមត្ថភាពណាមានតែលោកសំនឹងស៊ីដែលបើសិនជាគាត់ជាអ្នកស្រឡាញ់អំណាចគាត់មិនបាច់ប្រើពាក្យគណៈបកចង្គោះជាតិស្ដីទីទេណាបើគាត់ស្រឡាញ់អំណាចនេះយើងមើលលោកហ៊ុនសែននៅពេលដែលលោកជាស៊ីមស្លាប់បានកាន់ជាប្រធានគណៈបកខ្លួនឯងអញ្ចឹងបើលោកសំនឹងស៊ីស្រឡាញ់អំណាចពេលលោកកឹមសុខាត្រូវមានទោសគាត់នឹងប្រកាសថាគាត់ជាគណៈបកប្រធានគណៈបកព្រោះប្រធានគណៈបកឥឡូវនេះជាប់គុកហើយពីដើមមកមុខតំណែងប្រធានគណៈបកសង្គមជាតិគឺគាត់តែដោយសារយល់ឃើញគ្រោះថ្នាក់ល្បិចកិច្ចកលដែលលោកហ៊ុនសែនប្រើប្រាស់យូរហើយឥឡូវនេះកលតិសៈនេះលោកហ៊ុនសែនចង់បានគណៈបកសង្គមជាតិមួយដែលរស់ដើម្បីចាញ់ហើយដើម្បីបំបញ្ញបំបាក់ដែលគេធ្វើយូរហើយតាំងពីជំនាន់លោកស៊ុនសាននៅដែលខ្ញុំតែងតែនិយាយពីឈ្មោះអៀងម៉ាលីណាជាមនុស្សអាក្រក់មួយរូបហើយក្រោយមកប្រព័ន្ធគណៈបកគ្រប់ការបោះឆ្នោតទាំងអស់សុទ្ធតែមានបញ្ហាក៏ប៉ុន្តែដោយយើងបានប្រើប្រាស់លទ្ធិប្រជាធិបតេយ្យការដោះស្រាយបញ្ហាប្រទេសជាតិដោយអហិង្សាប៉ុន្តែអំពើអហិង្សានោះហើយដែលធ្វើឲ្យលហ៊ុនសែនសម្រេចនៅផែនការដោះអាក្រក់ហើយមនុស្សខ្លះអត់បានគិតឥឡូវនេះបាក់កលតិសានេះខ្ញុំសូមអង្វរលោកសូណារ៉ូប្អូនសូណារ៉ូសូមមេត្តាបញ្ឈប់បន្តិចសិនបានទេនៅក្នុងកលតិសៈដែលលោកហ៊ុនសែនកំពុងតែចង់ឲ្យគណៈបក្សសង្គ្រោះជាតិបែកបាក់អញ្ចឹងប្អូនធ្វើអញ្ចឹងតើប្អូនសូណារ៉ូធ្វើអញ្ចឹងណានៅក្នុងលក្ខណៈបែបណាព្រោះខ្ញុំបានស្ដាប់ប្អូនយុវជននៅកូរ៉េខាងត្បូងថាចាំមើលថាតើអ្នកណាខ្លះអ្នកនយោបាយណាខ្លះនឹងមកកូរ៉េខាងត្បូងហើយគេបានអញ្ជើញគ្រប់គ្នាពេលនោះយើងអត់បានឃើញប្អូនសូណារ៉ូទៅទេណាប៉ុន្តែប្អូនសូណារ៉ូដឹងរឿងច្រើនដែលតាក់ទងក្មួយស្រីយ៉ានិតសេងខ្ញុំអត់យល់បើយើងស្រឡាញ់ជាតិយើងអ្នកប្រជាធិបតេយ្យដូចគ្នាណាហេតុអ្វីក្នុងកលតិសៈដែលហ៊ុនសែនចង់បំបីយើងបែរជាបញ្ចេញឃើញទេឥឡូវហុងលឹមវត្តមាននៅអាមេរិកទ្រង់ធម្មកោដែលជារាជវង្សនៃព្រះមហាក្សត្រខ្មែរដែលនៅក្នុងនយោបាយប្រទេសកម្ពុជាគេមិនអោយធ្វើនយោបាយទេបានវត្តមាននៅសហរដ្ឋអាមេរិកតើមកដើម្បីអ្វីរួបរមសាមគ្គីគ្នាឬក៏ធ្វើអ្វីមួយតាមបំណងរបស់ហ៊ុនសែនយើងគិតមើលបំណងរបស់ហ៊ុនសែនទី1ភ័យបារម្ភពីវត្តមានដែលលោកសមរង្ស៊ីមាតុភូមិទៅវិញនៅមាតុភូមិនិវត្តន៍ព្រោះបើលោកសំរងស៊ីទៅគាត់មិនមែនទៅដៃទទេឲ្យហ៊ុនសែនកាប់សម្លាប់បាញ់សម្លាប់នោះទេគាត់ប្រកាសជាមានអ្វីក្នុងដៃទី2ហ៊ុនសែនចង់ឲ្យមានការបែកបាក់មួយដែលធ្លាប់បង្កើតរួចហើយដូចខ្ញុំធ្លាប់តែនិយាយអញ្ចឹងនៅឆ្នាំ1998ណាពេលនោះលោកហ៊ុនសែនបានបញ្ជូនអឹងផនឲ្យមកកាលីហ្វ័រញ៉ាឡងប៊ិចហើយបានបង្កើតរួមបញ្ចូលគណៈបកជាតិខ្មែរសំទោសគណៈបកពលរដ្ឋខ្មែររបស់ងួនសឿនេះបញ្ចូលគ្នាដើម្បីធ្វើឲ្យរដ្ឋាភិបាលមួយរស់ឥឡូវសួរថាតើងួនសឿទៅណាឃើញទេឥឡូវចូលដល់ប្អូនសូណារ៉ូលក្ខណៈនយោបាយដែលខ្ញុំស្ដាប់សម្ដីរបស់ប្អូនសេរីសង្គមហើយប្អូនសូណារ៉ូក៏ធ្លាប់មកជួបខ្ញុំដែរណាខ្ញុំប្រាប់ប្អូនសូណារ៉ូរឿងមួយរឿងនេះខ្ញុំអត់និយាយយូរហើយមនុស្ស3នាក់ដែលគេតែងតែប្រាប់ខ្ញុំពេលដែលខ្ញុំរាប់អានទី1សួនសរិរដ្ឋាទី2មីកវ៉ាន់វ៉ាន់មីកសវណ្ណរាទី3ដុកទ័រសូណារ៉ូប្អូនដឹងថាគេប្រាប់រឿងប្អូនមកខ្ញុំយ៉ាងម៉េចខ្លះទេខ្ញុំមិននិយាយទេប៉ុន្តែប្អូនមានចាំទេប្អូនមានស្គាល់បណ្ឌិតម៉ាក់ថឿងទេណាបណ្ឌិតម៉ាក់ថឿងដែលបានចេញចូលស្រុកខ្មែរដើម្បីប្រយោជន៍បងមានដឹកមានប្អូនក្រាន់តែខ្ញុំនិយាយរឿងបណ្ឌិតម៉ាក់ថឿងប្រហែលជាប្អូនសូណារ៉ូដឹងហ៎ហើយប្អូនដឹងថាមានពេលដែលប្អូនមកលេងផ្ទះខ្ញុំប្អ
អូនដឹងថាមានគេជាច្រើនប្រាប់ខ្ញុំខ្ញុំក៏ធ្លាប់ប្រាប់អូនដែរតែខ្ញុំមិនជឿទេទោះបីខ្ញុំជឿក៏ខ្ញុំមិននិយាយដែរព្រោះកលៈទេសៈខ្លះយើងត្រូវការរួមរំគ្នាណាដោយលក្ខណៈស៊ីណននៅឯកូរ៉េខាងត្បូងយើងខ្ញុំមិនដែរមានរឿងអីស៊ីណនទេប៉ុន្តែគ្រាន់តែស៊ីណនទៅសេបញ្ហាខ្លះខ្ញុំគ្រាន់តែប្រាប់ឲ្យខ្ញុំយករូបដែលគេផ្ញើស៊ីណនថតជាមួយហ៊ុនម៉ាណែតជាមួយហេងសួរស្រាប់តែស៊ីណនមានគំនិតអាក្រក់មកលើខ្ញុំស្អប់ខ្ញុំតែម្ដងហើយខ្ញុំមិនដែលអីនិយាយអីច្រើនរឿងស៊ីណនទេសូម្បីតែរឿងប្អូនសូនណារ៉ូអញ្ចឹងដែររឿងមីចវណ្ណរារឿងសូនសរថាពោះពេលនោះខ្ញុំបាននិយាយវត្ថុសម្ភារវត្ថុខ្មែរប៉ុស្តជាមួយនឹងមីចវណ្ណរាជាមួយនឹងសូនសរថាពេលនោះមានគេស្គាល់មីចវណ្ណរាមានគេស្គាល់សូនសរថាជាច្រើនប្រាប់ខ្ញុំពីចំណុចខ្លះដែលខ្ញុំមិននិយាយតែខ្ញុំនៅតែរាប់អានពួកទាំងនោះហើយពេលដែលប្អូនសូនរ៉ូបានមកលេងផ្ទះខ្ញុំខ្ញុំទទួលស្វាគមន៍ប៉ុន្តែពេលដែលគាត់ត្រឡប់ទៅវិញមានគេប្រាប់រឿងប្អូនសូនរ៉ូច្រើនណាស់ខ្ញុំជឿឬមិនជឿក៏ដោយខ្ញុំនៅស្ងៀមព្រោះកលៈទេសៈខ្លះកាលណាយើងមិនចេញមកយើងបែកបាក់គ្នាហើយយើងហាក់ដូចជាហុចដងដាវឲ្យសត្រូវឥឡូវនេះខ្ញុំសូមអង្វរប្អូនសូនរ៉ូបន្តិចសូមមិនជប់បានទេក្នុងកលៈទេសៈដែលលោកហ៊ុនសែនកំពុងតែចង់ឲ្យមានការបែកបាក់គ្នានៅពេលដែលគណៈបក្សសង្គ្រោះជាតិកំពុងរួមគ្នានៅក្រោមការរៀបចំរបស់ CNRPO ក្តី CNRP អាមេរិកក្តីណាយើងត្រូវមើលការគ្រប់គ្រងបើសិនជា CNRPO មានចលនាអ្វីអាក្រក់អត់មានណាគ្រប់គ្រងទេបងជួនកាលវាមានចំណុចខ្សោយខ្លះខ្ញុំបានឃើញប្អូនសុនរោនិយាយអំពីសៅពុនរិសៅដែលជាអគ្គលេខាទីការគណៈបកក្រៅប្រទេសគឺ CNRPO ពេលដែលខ្ញុំស្គាល់សៅរីពុនខ្ញុំមិនដែលឮអ្នកណាខលមកខ្ញុំថាឥឡូវសៅរីពុនជាមនុស្សអក្រក់ទេតែខ្ញុំឃើញប្អូនសុនរោសរសេរប៉ុន្តែពេលដែលខ្ញុំបានរួមគ្នាសម្ភាសនឹងនៅក្នុងវិទ្យុខ្មែរប៉ុស្តិ៍កាលពីឆ្នាំ2010ជាមួយនឹងសួនសរិយថាជាមួយនឹងមីចវណ្ណរាមានគេប្រាប់ខ្ញុំអំពីសេចក្តីអាក្រក់របស់ជននោះច្រើនណាស់តែខ្ញុំនៅស្ងៀមហើយចំពោះប្អូនសូនរ៉ូក៏មានគេប្រាប់ខ្ញុំដែរតែខ្ញុំនៅស្ងៀមខ្ញុំនៅតែរាប់អានប្អូនសូនរ៉ូប៉ុន្តែខ្ញុំមានទស្សនៈមួយក្រដាស់មិនអាចខ្ចប់ភ្លើងចិត្តបានទេមានសិទ្ធិមិនខ្លាចភ្លើងយើងធ្វើអ្វីមួយដើម្បីប្រទេសជាតិមិនមែនងាយស្រួលទេណាយើងត្រូវតែប្រយ័ត្នព្រោះយើងទាំងអស់គ្នាដែលជាអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យគឺជាសត្រូវរបស់គូបដិបកម្ខាងជាពិសេសគណៈបកប្រជាជនដែលនិយមលោកហ៊ុនសែនគេចាត់យើងជាសត្រូវបាត់ទៅហើយទោះបីយើងទៅធ្វើល្អយ៉ាងណាក៏ដោយគេនឹងបោកប្រាស់យើងឲ្យចូលក្នុងអន្ទាក់គេហើយគេនឹងសម្លាប់នៅពេលនេះខ្ញុំមិននិយាយអ្វីជាមួយបងសូនរ៉ូទេខ្ញុំសូមខត់ខ្ញុំសូមអង្វរតើបុណ្យស័កសមាសភាពដែល CNRPO បានរៀបចំនោះគឺជាប្រព័ន្ធអង្គការលេខបាទជារចនាសម្ព័ន្ធរបស់គណៈបកនីមួយៗព្រោះគណៈបកសង្គ្រោះជាតិត្រូវលហ៊ុនសែនប្រើតឡាការរំលាយហើយធ្វើទុកបុកម្នេញ118អ្នកទៀតណាអស់លោកខ្លះបានរត់ចេញក្រៅប្រទេសដូចជាអ្នកស្រីមូសុខួរណាដូចជាលោកអេងជាអៀងជាដើមលោកប៉ុលហំនៅទីនោះគាត់ធ្វើជារូបចម្លាក់ទៅគាត់អាចរស់បានបើគាត់ស្រឡាញ់ជាតិគាត់មិនអាចធ្វើអញ្ចឹងបានទេគាត់មិនអាចចងំរស់នៅក្នុងរបបហ៊ុនសែននៅពេលដែលគេចាប់មេអញ្ចឹងទេណាយើងគិតមើលមិនមែនគាត់មិនអាចរត់បានទេប៉ុន្តែហ៊ុនសែនបានឃើញចំណុចខ្សោយខ្លះរបស់គណៈបក្សសង្គ្រោះជាតិដោយសារមានមនុស្សខ្លះគេបង្កប់ដូចខ្ញុំនិយាយអញ្ចឹងប្រព័ន្ធគណៈបក្សសង្គ្រោះជាតិមិនមែនជាប្រព័ន្ធកុម្មុយនីសទេគឺប្រព័ន្ធនៃលទ្ធិប្រជាធិបតេយ្យមនុស្សខ្លះមកអាមេរិក4 10ឆ្នាំមិនដឹងជាប្រវត្តិស្អីចូលមកណាគេដើរកលល្បិចបន្តិចចំណាយលុយបន្តិចគេតាំងខ្លួនជាអ្នកសង្គ្រោះជាតិក៏ប៉ុន្តែរចនាសម្ព័ន្ធបកថ្នាក់លើមានលោករដ្ឋធិអង្គលោកជាកំលីណា
บองโอนยังต้องเอาเกดังมันนึกละอ้อมันเหอะกระบัดเฮ้ยเกเหม็นอ่ะดังเต้เกเหม็นเพลอเร่นะมันเหม็นยังโจเล่นติ้งตัวมาป้อนปีป้อนมารวยปีรวยให้ยังตั้งขลุ่นเจียมันไตรกันนะป้าสุขุเจียทายยังกรันบาเต้ตึกเลยมันทมดมเต้สำคัญสักใดสมอตรังนะขยมเคยโอนโซนโรสเซก่อนขยมส้มปรับโอนโซนโรธาเมียนเกปรับขยมปีโอนจันนะขยมก็ทรมปรับโอนได้แต่ให้เราไว้บ้านนี้ขยมมันเย่ปลุกกะละติสักคละวิหดดองดาวเอาสตรีนะโดยขยมดำนาเรื่องจังเรื่องสัตปูสกาหนึ่งมิจฉะสัตปูวิจองคำโกนใส่ระบบมิจฉะแต่สัตสกาวิกาเปียโกนใส่ระบบมิจฉะวิบานตะคำปูปละเชียมปูปิ่งเป็นโน่กี่มือเคยดัดสกาเจี๊ยมนุษย์อักระจำนายไอ้ปัวใบเจี๊ยดำนางสเพียวแวะละอ้อตะวิ่งแต่ตีบมพอดมาจัดดังถ้าสัตสกาเจี๊ยเจี๊ยสัตละอ้อโดยฉันให้บอกโอนขมายยังนักลงเฟซบุ๊กได้สลังจิตเป็นประกาศเกิดดังท่านนาจิสกาเกิดดังนานาจิปัวไว้ประกาศนะบ่ายยังเทละอ้อที่หายยังโจลหายนะขยมส้มวอพอนเซนโรขยมบันดัดสลาชอเตียนอัดมีนเจียงเออัดมีนตะตะโบลกาลนารีนนะคลายเจียบันดัดสลาชอเตียนส้มองวอนะนับไปนี่ขยมส้มองวอพอนเซนโรมันพิยาอัตบอดก็จะจานมาเอาขยมดังขยมดังยังรอบอ่านคณิตขนมเนียมยังเจอขมายอเมริกันขนมเนียมยังเกี่ยวสตรีร่วมรบบกณะปะประชาชนเกี่ยวเสียรบบลหุ่นเซนดุกโซนโรบานบางไฮตัวสนาเจจานประช่างนหุ่นเซนจังยังคิดตุกจมวยคณิตให้เอาไว้เนเปิลเขาเอาละให้ติดยังเหมือนเดยังใบจะให้วิจังตาบานไปยาวอย่าไว้มุ่งขยมในเย็นนี้ขยมกึศจานนะปนใจนี่จะพอลพยอยอย่าบอกจีดในขนมกะละติสะได้โลกซ้อมซีนึงตลับตัววิญญาณตรารอบมันโชว์บ่ายกำลังท่องมันพอดคือยุบจนเนื้อกระเรข้างตะบูมโดยเข้มจมเรียบจูนบอมโอนจังเป็ดเข้มทรับลือซาวริปอนชั่วโมงซาวริปอนเข้มมันได้ลือในน้ำปรับท่าซาวริปอนเกี่ยมนัวกระเตะกีตายแต่ในใจท่าซาวริปอนเกี่ยมนัวล่อจมได้ยาลูโซนโรท่าซาวริปอนเกี่ยมนัวกระเตะวิญให้เข้มตามนานเข้มทรับจูบซาวริปอนเถื่อเป็นอะไรเธอในปฏิกรรมยมทรมในเยซาซองขี้คือจะไปอย่างวันมือรูปได้เมียนกุลธนบัมพอดจมปูระบอบหุ่นเส้นจังมนุษย์ได้ไวมนุษย์ล้อตายอย่างไหมนะยืนกึศมือบ่าแล้วนี่ขยมสมอันอัตบอดโอนซาวริปอนก็จะเสียตาคณะปะสงฆ์จิตกระปฏิการล้างโดยมันได้มีตัวสนาวิสัยแบบน่ะบ่เปสกกรรมเอาไว้คละเฮ้ยตาเมียนเปสกกรรมเอาไว้คละเฮ้ยบ้านนั่งกับปงเถื่อไว้คละนะนั่งเนปัญญวันคิดจะเซลบีบจะปัญญวันบ่เฮ้ยสุธาตาสาวริปนจิมนัวกระได้ยึงกูตายไว้ประหาได้หรือเต้นะนะเอาละขยมส้มอ่านบ่าโดยซากรมชูโรขยมเบียรถไปบ่าคราวไอเป็ดได้คณะปะสกุจิตรบันจนประกาศนึ่งระบอบประกาศรุมเลี้ยกาไปไทยตีเราประมวยค่ายวิจการชนำปีปอนเราประเพลหายเม็ดดังน้อมระบอบคณะปะสกุจิตรบันจนประกาศปราประประปอนตลากาจีอปกรกมจัดเจ้งปิชานโยบายมกสาขาคณะปะสุขุจิตในกราบเตะมันโจรวมคลองชาในโยบายระบบปฏิกรรมเชียกันแต่ซีจมรือนังคลังคลาไทยติดเคยเนี้ยในเป็ดได้คณะปะสุขุจิตตรึโลหนเซนปราปราบอมพลายนะโหดดอกรมประสาคมสังกัดรอบรอยเนี้ยนะตรึเก็บบอมพลายนะนาทีบอมพอดตาเนี้ยหน้าจีเนี้ยโจรงคณะปะสุขุจิตรู้หลังไว้บ่าลูกคำสังกัดตระหนุนเซนจับเจี๊ยบจับนับขมัง
คือมีแต่ลูกซอมซีนึงไงได้จีสตรายรบลูกฮุนเซนจึงยอมยังน้อมคณีสอบลูกซอมซีตายจีบมน้องรบฮุนเซนได้ยังน่ะนะฮัลโหลบองปงกึเตอร์พิจารณาเตอร์นาทีบมพดมีดำเนินการดอกจำไปนังข้านังบ้านดำไปโจรมนังดักน้อมเจรณาต่อสู้ใบประชีพทับไตดำใบเทอร์ออยกาสตาเนื้อละที่ประชีพทับไตเนื้อประเทศกัมพูชีลางวิ่งไฮมีนประสาทเพียบบ่าจังบันในทามีนกาสมรักจรานะบอมโอนคือมีนกาสมรักจังรับจำนวนจะบอองสันสัตย์พิภพโลกคือจะกาสมรักออยบังการคณะปะสังกูจิตก้าวประเทศนะบันในทาองกาสังกูจิตพิภพโลกThe Cambodian, no, sorry, the Cambodia National Rescue Party Oversee, asokat CNRPO, dai chi awut muay do mut sruoch do sak sat chompu lo Hun Sen, chang bomnong robos Hun Sen, dai kot nuk saman tha kanapak sukhu chit trol kot romlie tam kanapak tam tolaka ruoy hai nung trol romlie do kot chap lok kam sakha hai kot sangkhom tha ba lok som si ot thoe niyobai.គាត់នឹងបញ្ចេញលោកកឹមសុខាឲ្យធ្វើនយោបាយនៅក្រោមនយោបាយរបស់គាត់គឺគណៈបក្សសង្គ្រោះជាតិមួយដែលរស់ដើម្បីចាញ់ប៉ុន្តែបំណងនេះត្រូវបរាជ័យណាចាប់តាំងពីការបង្កើតមកគណៈបក្សសង្គ្រោះជាតិក្រៅប្រទេសពិភពលោក The Cambodia National Rescue Party OVC CNRPO បានរួមចំណែកដឹកនាំនិងសហការជាមួយគណៈកម្មការអចិន្ត្រៃយ៍អនុប្រធានគណៈបក្សសង្គ្រោះជាតិដែលមានលោកជំទាវមួសុខានិងឯកឧត្តមអេងជាអៀងក្រោមអធិបតីភាពនឹងការដឹកនាំរបស់លោកប្រធានសំរងស៊ីជាប្រធានស្ដីទីខ្ញុំសូមអានប៉ុណ្្នេះទេបងប្អូនខ្ញុំជឿជាក់ថាបងប្អូនប្រកបទយល់អត្តពលនៃគណៈបក្សសង្គ្រោះជាតិដែលរស់ឡើងវិញណាក្រោមការរៀបចំរបស់បងប្អូនយើងដែលស្នាជាតិនៅក្រៅប្រទេសយើងរួមគ្នាដែលយើងឃើញសន្តិសុខនៅឯទីក្រុងអាត្លង់តាហើយនឹងធ្វើជាបន្តបន្តបានជោគជ័យរហូតដល់ប្រទេសកូរ៉េខាងត្បូងតើមានរឿងអ្វីដែលខុសណាតើយើងត្រូវការលុយឬក៏យើងត្រូវការអំណាចគតិជាតិបងប្អូនឃើញទេចំណុចដែលហ៊ុនសែនចង់បានគឺរំលាយគណៈបក្សសង្គ្រោះជាតិដែលរស់នៅក្រៅប្រទេសគឺ CNRPO ដែលគាត់នឹកស្មានមិនដល់ថាលោកសំរងស៊ីអាចមានឥទ្ធិពលកាន់តែខ្លាំងឡើងអញ្ចឹងបំណងរបស់ហ៊ុនសែនគឺវាយបំបែកសំណល់ឬក៏អ្វីដែលគាត់ថានៅសេសសល់គឺគណៈបក្សសង្គ្រោះជាតិអាមេរិកនិងគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសបើយើងស្រឡាញ់ជាតិយើងអ្នកស្នាជាតិប្រជាធិបតេយ្យយើងមិនមានការកង្វល់ចំពោះវត្តមានលោកសំរងស៊ីអញ្ជើញមកទេព្រោះមានតែយើងជាមនុស្សដែលមានកំណត់អក្រក់ឬជាមនុស្សបង្កប់របស់ហ៊ុនសែនតើបយើងមានការទើសទាល់ដល់លោកសំរងស៊ីឃើញទេតើលោកសំរងស៊ីគាត់ខុសអ្វីបំណងរបស់គាត់ចង់ក្រោយគឺគាត់ចង់ឲ្យហ៊ុនសែនដោះស្រាយនយោបាយនៅប្រទេសកម្ពុជាជាមួយនឹងអន្តរជាតិព្រោះគាត់ធ្វើខុសខ្លាំងលោកសំរងស៊ីអត់បានប្រមូលយុវជនយុវតីកណ្ដាវុធទេគឺគាត់ប្រមូលយុវជនចុងក្រោយនៅថ្ងៃ20មេសាឆ្នាំ2019នឹងកាន់ភ្លើងទៀនដុតពន្លឺពិភពលោកដែលធ្វើឲ្យលោកហ៊ុនសែនធ្វើឲ្យទូតខ្មែរនៅកូរ៉េខាងត្បូងអាម៉ាស់ជាទីបំផុតដែលប្រសិនបើទូតខ្មែរនៅកូរ៉េខាងត្បូងមានជាប់ឈាមឬនៅក្នុងគណៈបកហ្វាន់ណពេចឬគណៈបកណាមួយក្រៅពីគណៈបកប្រជាជនត្រូវគេដកបាត់ដោយសុទ្ធឌីណាជាងបងប្អូនប៉ុន្តែដោយសារឡុងឌីម៉ង់គឺជាកូនមេខ្មែរក្រហមសំទោសមេខ្មែរកុម្មុយនីសខួរក្បាលកុម្មុយនីសទោះបីមកពីស្រុកបារាំងក៏ដោយគឺឡុងវីសឡូណាដែលជាមន្ត្រីបំរើដាច់ថ្លៃរបស់ហ៊ុនសែនអញ្ចឹងហើយបានជាគេក្រៅគេប្រើគ្រប់មធ្យោបាយទោះបីត្រូវបារាជ័យក៏ដោយគេនៅកែខៃរោគចំណុចអាក្រក់ណាដែលតាក់ទងនឹងយុវជននៅកូរ៉េខាងត្បូងដែលបានរួមគ្នាបានយើងជោគជ័យឥឡូវវាតាក់ទងនឹងក្មួយចិនណេនៅពេលដែលគណៈបក្សសង្គ្រោះជាតិអូបានបញ្ចេញសមាជិក5នាក់សត្វតែមានបញ្ហាចោតមានឡើងតើមុខតំណែងហ្នឹង
วิสำคัญจะปวกออลูกนาเตอร์ปรุนิจิประปอนในองกาสมปอนแต่บอกกันนะปะสังคุเชกิเตอร์เรียบจำจังไงเกมันได้โยมมันนึกนะได้เมียนประวัติแต่รูปละล้อได้เมียนสกามาเพียบมันละล้อโยมออกเต้ส้มไปแต่กันนะปะปัจจุบันกามาเชียกันจังได้ตัวนายไอเตอร์เปี่ยมฤทธิ์จองเธอชกายชมาโดยอาภัยสีพานโดยอาเชียงวุ้นก็มันเหม็นเจ็บปะกระจนหรือก็มนุษย์นครปะปะเจียจนได้กิตุกจันนติกิก้อนได้ปลาให้ตีมพดกิสำนับเจ้าให้จังนครกระนาปะนากระได้ใบยังมีนประวัติตรุปมันละอมีนปัญหาคละได้กิโยธามันตุกจัดกิมันเอายังโจเต้ขยมบองปนดึกชมจำเรียมจังทำไมเนี่ยมันไตรนครกนาปะส่งกูจิต CNRPO บานส้มเอาขยมโจทเวกาแต่ขยมส้มขยมบานจะเรียบถ้าส้มโตปอนขยมมันมีนสามารถเพียบเตเอาเกทเวจ่อบานเนี่ยเซ็งไปให้จะอ้อแต่แคบระคบโจทเวให้แต่ขยมปรับท่าขยมอับตอนมีนสามารถเพียบเตกรุบกรันเตปลุกดับใบบ่มราจิตเตอร์มีนจานจำนวนนะขยมนักว่าปีใบจมน้อยนะปมตายขนมก้าหน้าล้อได้ขยมมีนสมัติเพียบขยมโยกเคยทางขยมกรุบกรอนขยมหนังจุ๋ยบ้านเนี่ยเซ็งไปให้เจสบายระแคบระเข้าไปบ้าสมใบตายดึกขยมเยอะกึมซ้ำในเพียบได้จิตเนี่ยนอมเปี้ยในคณะปะประชาชนในไอ้ที่ในการรอดมันตรีกระทรวงยุติธรรมก็เตะตรงขยมส้มอ่ะขยมแต่ยำกาแฟจมูกได้กินมิ้นอมน้องเตะตรงขยมกาปีปีใบชะน้ำมุ่นแต่จมหัวขยมรึงมาจมหัวขยมรึงได้เนี่ยได้ดังจมหัวขยมรึงคือปอนโซนโรเนี่ยปอนโซนโรดังท่าจมหัวขยมรึงขยมดังโดยขยมจมเรียบปอนโซนโรจึงไปดับปอนมาเล่นเตะขยมดังท่ากินในยีเรื่องไอ้คละปรับขยมไหมปันแต่ขยมนึกแต่รอบอ่านกอดขยมจำมือมันแต่แล้วนี่กฎบานพญาอัตบอดจิจารันเตะตรงหนึ่งปัญหาขมวยใส่ยันต์เซิงปัญหาลุยหมอบป้อนมาร้อยปีวาสันตอนดีซีก็จะเสียเรื่องจารันนะบอมโอนเมอร์เตอร์ได้ขนมเป็นนี่ขนมโซมงวอนะปอนเมียนจำเต้เรื่องมันดึกมะเถิงขนมยี่แต่ปันนี่ได้เตอร์สกขมายปีชนำเตอร์เตะตรงคำวิสนาแต่แต่ตรงกลมคละนะขยมเย็บปนิปโอนโซนโรดังไงแต่มีเรื่องจานเตี้ยแต่ขยมอันนี้เย่จังขยมมีแต่กาอังวอสันบาชุบบานชุบเตอร์ขนมกะละติสัตได้ลุคนไซน์เนี่ยจองบานกะนักปะสังกูจิตมวยผมใบกะนักปะสังกูจิตได้ใบบอบโอนเทวินจังฮอดลองดาวเอาสตร์โอนฮัดโดจีเทวไว้มวยมีดมังน้องได้คนไซน์จองบานจังเกจบ้าจะซองไซเลือบโอนให้ให้มีเรื่องซองไซจะเชิญแต่โอนมันเพื่อกับลองเมานะเอาไว้อำเภออักรมันอาจเลี้ยงโดยซาแต่ยังโจลจำนายเลยจังเลยปัดนะช่วยสุกุจีบยังเธอปฏิกรรมมันเมนจังเต้ขยมเธอการขยมเมียนเป้ขยมเธอปฏิกรรมรอบมันอ้อวัดแต่เมียนอ้อโลกนู้มันเตยกันนะปะสุกุจีบจังลูกกำสกาลูกซ้อมหนังซีตรงซีสวัสดิ์ทอมก้าวเนียงกำมโนวัชชาโมกคือขยมเตยแต่งอ้อแต่ขยมมันได้กึศรถเรามันเตยจอนขบวนหนังซีอันอ้อพีโอส้มขยมเอาโจลร่วมนพนัยโฆษณาปนไตขยมจะมาเรียบทาขยมอันมีสมรรถเพียบเต้โดยขยมจะมาเรียบจูนบอมโอนจังดำไปไปย้ายไปเตจีดนับเป็ดได้ยึงดังทาเมียนดับจมน้อยยึงนักว่าปีใบจมน้อยจังได้ยังบางคนจังได้ยังจังได้ยังเนรีกันได้ยังบ่าว่าโซ่ไปตัวโปรไอขยมสดายก็อินเทอร์เน็ตบางขยมตัวจีกับน็อตได้จังมันวิรติดังติดมันดังใจแล้วโจอาร์ตบ่าเนขนมกะละแต่สานี่เออบ่าดำไนไออยากแกรีจิตูดโกเรคังตัวงคนมันแอดนังเอามันนู้มันเนี้ยลายเลือดปฏิกิริยาของตัวบักยมลังขยมมาปอนปอนลงขยมกรันเนี่ยรอบมนุษย์ขยมมือจะรัดมนุษย์ขยมดังชาวบ้านนะเนเปิลได้มนุษย์หน้ากระดอยได้ตุกขยมชื่อสตร์ขยมดังทำมนุษย์นู้มันแม่นจิมนุลอเต้
ព្រោះខ្ញុំមិនដែលនិយាយរឿងអាក្រក់របស់អ្នកនោះផងខ្ញុំគ្រាន់តែប្រាប់ដោយរឿងស៊ីណុនជាដើមខ្ញុំមិនដែលមានរឿងស៊ីណុននេះស៊ីណុនពីដើមមានទស្សនៈល្អប៉ុន្តែក្រោយមកពេលដែលចលនាសង្គមជាតិខ្ញុំសូមនិយាយម្ដងទៀតបង្កើតតាក់ទងនឹងតេឡាក្រុមហ៊ុនតេឡាស៊ីណុនបានសរសេរមកខ្ញុំខ្ញុំប្រាប់ហើយខ្ញុំបានយករូបហ៊ុនម៉ាណែតគេផ្ញើមកខ្ញុំបង្ហាញស៊ីណុនដែលខ្ញុំអត់ដែលឃើញទេស៊ីណុនចាប់ផ្ដើមឌឺដាក់ខ្ញុំចាប់ផ្ដើមប្រហើនដាក់ខ្ញុំដែលខ្ញុំគ្រាន់តែសន្និដ្ឋានតាមរឿងដែលខ្ញុំនិយាយមិញទេរឿងសាស្កាពោះនឹងម្ចាស់រឿងនៅកូរ៉េគឺរឿងមួយដែលខ្ញុំដឹងច្បាស់ណាស់សាស្កាខ្ញុំប្រៀបបាននឹងអសង្ហាចំណែកឯសត្វពស់វិញខ្ញុំប្រៀបបាននឹងមនុស្សខ្លះដែលរត់ទៅទទួលលោកសខេងនៃគណៈបកប្រជាជនពួកនោះគឺជាសត្វពស់វិញបាទចំណែកឯសត្វស្កាគឺជាអសង្ហាខ្ញុំនិយាយតែប៉ុណ្្នឹងឯងខ្ញុំដឹងច្បាស់ណាស់ប៉ុន្តែមនុស្សអាក្រក់ពស់កាលណាចាប់វាត្រូវចាប់ឲ្យជាប់តែចាប់មិនជាប់វានឹងចឹកយើងវិញហើយបាទក្លាប់ចឹកយើងវិញញ៉ាកាន់ពស់កាន់ឲ្យជាប់ប្រយ័ត្នវាក្លាប់ចឹកដៃយើងវិញប៉ុន្តែពេលវេលាមាសសុទ្ធមិនខ្លាចភ្លើងក្រដាស់មិនអាចខ្ចប់ភ្លើងចិត្តបានទេគេដឹងរឿងតែទៅញ៉ាំទឹកទីសិនមានអ្នកខ្លះតាមពិតតាមខ្ញុំសង្កេតបងប្អូនជឿខ្ញុំឬមិនជឿហើយចុះមនុស្សក្នុងគណៈបក្សសង្គមជាតិដែលនិយមលោកសំស៊ីទ្រាំណាស់បងប្អូនទ្រាំណាស់ណាការពិតខ្ញុំដឹងការបែកបាក់នៅក្នុងគណៈបក្សសង្គមជាតិ2-3ឆ្នាំហើយប៉ុន្តែខ្ញុំមិនដែរនិយាយទេប៉ុន្តែមន្ត្រីនៅក្នុងគណៈបក្សសង្គមជាតិដែលនិយមលោកសំស៊ីទ្រាំណាស់អត់ធ្មត់ណាស់ប៉ុន្តែនៅពេលដែលអស់លោកទាំងនោះអត់ធ្មត់អ្នកខ្លះបែរទីនិយាយថាបាទបងប្អូនយ៉ងស៊ីណេតគាត់ខលមកខ្ញុំគាត់ខលមកខ្ញុំអឺសុំទោសបាទគាត់ខលមកខ្ញុំបាទខ្ញុំវាយថាអាយឡាយបាទបងយ៉ងស៊ីណេតបានខលមកខ្ញុំបាទយ៉ងស៊ីណេតបាទខ្ញុំចង់ដឹងច្បាស់ពីព្រឹកមិញខ្ញុំចង់ដឹងរឿងនៅកូរ៉េខាងត្បូងប៉ុន្តែដោយសារបងស៊ីណេតគាត់រវល់អញ្ចឹងព្រឹកមិញខ្ញុំបានថតសម្លេងបាទខ្ញុំថតសម្លេងបងអឺស៊ីណេតខ្ញុំចង់ដឹងរឿងពិតវាយ៉ាងម៉េចខ្ញុំដឹងហើយខ្ញុំដឹងប្រហែលជា 70% តែខ្ញុំចង់បានយោបល់ពីបងយ៉ងស៊ីណេតដែលជាអ្នកចម្រៀងខ្មែរខ្លាំងខ្មែរក្រោកដែលមានទស្សនៈល្អតើរឿងនេះវាយ៉ាងម៉េចដល់ឥឡូវគាត់ខលមកហើយនៅខ្ញុំដាក់ថាអាយឡាយគាត់សុំទោសបាទខ្ញុំកំពុងតែឡាយញ៉េះដូចខ្ញុំជម្រាបលោកប្អូនសូនរោអញ្ចឹងខ្ញុំសូមអង្វររឿងដែលឲ្យអាចដោះស្រាយបានសូមប្អូនដោះស្រាយទៅព្រោះយុវជននៅកូរ៉េខាងត្បូងទោះបីប្រើយុវជនសង្គមជាតិយុវជននៅកូរ៉េយ៉ាងណាក៏ដោយពួកទាំងនោះមានចំហរឹងណាស់ចំហរឹងណាស់มันអាចអ្នកណាប្រើប្រាស់ក្នុងប្រយោជន៍ផ្ទាល់ខ្លួនបានទេសំបីតែស៊ីណុនក៏ដោយអ្នកណាក៏ដោយអញ្ចឹងត្រូវឲ្យតម្លៃទៅលើគេកាលដែលទៅសេរឿងអញ្ចឹងអត់ល្អទេណាខ្ញុំសូមអង្វរសិនបងសូណារ៉ូដូចខ្ញុំជម្រាបអញ្ចឹងមនុស្សដែលគេបានទូសាប់ប្រាប់ខ្ញុំ1សូនសាយថា2មីសវណ្ណរា3ដុកទ័រសូណារ៉ូបាទមានចំណុចជាច្រើនដែលគេប្រាប់ខ្ញុំប៉ុន្តែខ្ញុំមិនដែលនិយាយទេព្រោះក្នុងកលៈទេសៈខ្លះយើងមានសត្រូវរួមដូចគ្នាមានតែអ្នកនោះជាមនុស្សដែលដូចគេនិយាយមែននឹងអាចចូលដៃជាមួយហ៊ុនសែននឹងរឿងផ្សេងតែបើយើងជាមនុស្សជិះទូកជាមួយគ្នាដែលយើងបាននាំគ្នានិយាយណាដូចជាបងសូនរោអញ្ចឹងគាត់វាយប្រហារលោកហ៊ុនសែនខ្ញុំក៏បាននិយាយរឿងខ្លះណាហេតុអ្វីក្នុងកលៈទេសៈនេះយើងបែរជាហុចឡងដាវឲ្យលោកហ៊ុនសែនទៅវិញព្រោះបំណងហ៊ុនសែនចង់បានការបែកបាក់មួយចង់បានគណៈបក្សសង្គមជាតិមួយដែលរស់ដើម្បីចាញ់ខ្ញុំដឹងច្រើនណាស់ដូចជារឿងបណ្ឌិតដាំឆាត់រៃខ្ញុំដឹង3ឆ្នាំហើយបងប្អូនក្រុមបណ្ឌិតដាំឆាត់រៃខ្ញុំដឹង3ឆ្នាំហើយ
តែខ្ញុំមិនដែលនិយាយទេព្រោះបងប្អូនខ្មែរយើងមិនល្ងងទេមានអ្នកខ្លះដែលអត់បានដឹងឲ្យគេជឿទៅគេធ្វើទៅលទ្ធផលប្រជាជននៅក្នុងប្រទេសកម្ពុជាជាដើមទុនអ្នកណាក៏ដោយទាំងប្អូនសូណារ៉ូក៏ដោយដឹងគណៈបកសង្គមជាតិ CNPO ក៏ដោយទាំងខ្ញុំក៏ដោយសំខាន់បំផុតការវិនិច្ឆ័យរបស់បងប្អូនក្នុងប្រទេសនោះព្រោះបងប្អូននៅក្នុងប្រទេសសប្តាហ៍មិនមែនល្ងងដូចយើងគិតនោះទេបងប្អូនភាគច្រើនគេដឹងណាគេឈឺចាប់ណាគេដឹងអ្នកណាជាសត្រូវគេដឹងថាអ្នកណាល្អអ្នកណាអាក្រក់ហើយឧទាហរណ៍ដោយហាង McDonald's អញ្ចឹងលោកសំរងស៊ីដូចជាតកែហាង McDonald's អញ្ចឹងគាត់បើកហាង McDonald's មួយដែលល្បីក្នុងពិភពលោកបើហាងមួយដែលមិនល្អណែឯងគ្រាន់តែនិយាយថាអូ McDonald's ហ្នឹងអត់ឆ្ងាញ់តែល្អគេអត់ជឿទេអញ្ចឹងដើម្បីឲ្យគេជឿក្រុមណែឯងណែឯងធ្វើល្អទៅកុំដើរវាយថាក្រុមនេះក្រុមនោះអាក្រក់ណាស់ម្ហូបគេអត់ឆ្ងាញ់យើងចង់បើកហាងបើកភោជនីយដ្ឋានមួយដែលមានម្ហូបឲ្យគេចូលចិត្តយើងបើកឲ្យឆ្ងាញ់ទៅយើងក៏ទៅកំតោះបង្អាប់គេព្រោះខ្មែរឥឡូវនេះនៅក្នុងប្រទេសក្តីក្រៅប្រទេសក្តីគេដឹងច្បាស់ណាស់ជួនកាលគេធ្វើមិនដឹងខ្ញុំដឹងថាមនុស្សនឹងអាក្រក់តែខ្ញុំធ្វើមិនដឹងប៉ុន្តែកុំឲ្យអ្នកឯងមកប៉ះពាល់អីខ្ញុំតែអ្នកឯងប៉ះពាល់ខ្ញុំរឿងហ្នឹងបាទមកយកសង្គ្រោះជាតិមកយកសង្គ្រោះជាតិបាទអរគុណបងប្អូនសច្ចៈប៊ុនបាទខ្ញុំឥឡូវនេះគ្រាន់តែអរគុណមកបងប្អូនដែលបានមានទស្សនៈខ្ញុំគ្រាន់តែមានយោបល់ខ្ញុំអត់មានពេលបានមើលទេព្រោះខ្ញុំប្រើទូរស័ព្ទដៃមិញវាដាច់ហើយអសោបទុយទុយពេកមើលអត់ច្បាស់បងប្អូនខ្ញុំគ្រាន់តែសូមអង្វរសូមឲ្យលោកសូណារ៉ូបងអូនសូណារ៉ូបញ្ឈប់ទៅបាទជប់បានជប់ទៅដូចខ្ញុំធ្លាប់និយាយប្រាប់បងអញ្ចឹងពេលដែលខ្ញុំបានស្គាល់បងគេនិយាយរឿងអាក្រក់ច្រើនណាស់ពីបងប៉ុន្តែពេលដែលខ្ញុំបានស្គាល់បងសាវរីពុនមិនដែលឮអ្នកណាប្រាប់ថាសាវរីពុនជាមនុស្សអាក្រក់អត់ដែលឮហើយខ្ញុំបានតាមដានបងសាវរីពុនច្រើនដងដែលកាលណាមនុស្សណាដែលល្អនៅក្នុងគណៈបក្សសង្គមជាតិមានកម្លាំងខ្លាំងគឺជាសត្រូវរបស់លោកហ៊ុនសែនមនុស្សនោះហើយដែលមនុស្សអាក្រក់បាននាំគ្នារិះគន់ក្នុងន័យកំចាត់ច្រណែនឈ្នានីសណាទៅលើមនុស្សល្អអញ្ចឹងខ្ញុំគ្រាន់តែជម្រាបប៉ុណ្ណេះអ្វីដែលយើងធ្វើគេមានវិចារណញ្ញាណកុំឲ្យមានជំងឺបកគលទាញយកណាមនុស្សដើម្បីប្រយោជន៍ផ្ទាល់ខ្លួនដោយរវាងនឹងស៊ីណននិងយ៉ងស៊ីណេតនិងប្អូនសង្ហាអញ្ចឹងនេះជារឿងរបស់ពួកយុវជននៅកូរ៉េខាងត្បូងយើងកំបាច់ត្រចាក់អ្នកនេះល្អអ្នកនោះអាក្រក់យើងមានតែបង្រួមគ្នាបាទខ្ញុំបានស្គាល់ប្អូនយ៉ងស៊ីណេតគាត់បញ្យលខ្ញុំច្រើនខ្ញុំស្ដាប់គាត់គាត់ស្ដាប់ខ្ញុំសង្ហាក៏អញ្ចឹងដែរស៊ីណនពីមុនមកយើងបានធ្លាប់និយាយគ្នាតែក្រោយមកខ្ញុំមកដឹងពីកំណត់ស៊ីណនហើយខ្ញុំមិនដែរចោទថាអ្នកនេះនេះអញ្ចឹងអ្នកនោះអញ្ចឹងទេខ្ញុំកម្រណាស់ទោះបីខ្ញុំដឹងក៏ដោយព្រោះមានកលៈទេសៈខ្លះយើងហុចដងដាល់ឲ្យសត្រូវក្នុងកលៈទេសៈនេះលោកហ៊ុនសែនចង់បានគណៈបកសង្គ្រោះជាតិដែលគាត់បំបែកពុះជ្រៀកឲ្យគាត់កំចាត់ចោលតែម្ដងគឺគាត់ចង់បានអញ្ចឹងអញ្ចឹងយើងជាអ្នកស្នេហាជាតិពិតប្រាកដដែលយើងយល់ថារបបហ៊ុនសែនជាតិពុតក៏លួយអាក្រក់យើងត្រូវយល់កលៈទេសៈនេះហេតុអ្វីណាមិនមានយុទ្ធសាស្ត្រអ្វីមួយថាតើលោកសំរងស៊ីត្រឡប់ទៅវិញហ្នឹងឥឡូវហ៊ុនសែនចង់បាញ់សម្លាប់ចង់ប្រើល្បិចហើយយើងត្រូវធ្វើម៉េចយើងត្រូវជួយគ្នាបើសិនជាយើងអ្នកស្រឡាញ់ប្រជាធិបតេយ្យពិតប្រាកដបាទបាទអរគុណខ្ញុំគ្រាន់តែនិយាយប៉ុណ្ណេះទេបាទហើយបងប្អូនស្ដាប់សម្ដីបងប្អូនសេរីសង្គមទៅគឺគាត់និយាយរឿងពិតច្រើនប៉ុន្តែកលៈទេសៈខ្លះពាក្យពិតរែងស្លែងមនុស្សអាក្រក់វាប្រកែកដើរទួតល្បិចណាស់បងប្អូនមនុស្សអាក្រក់ដើរទួតល្អនិងមនុស្សល្អមនុស្សល្អចូលចិត្តនិយាយរឿងពិតតែមនុស្សអាក្រក់ដែលដើរទួតល្អតម្រាំតែយើងចាប់កំហុសវាបានយូរបន្តិចជាងកាលយើងកាប់សម្លាប់គ្នាប្តីប្រពន្ធឆ្លោះគ្នាបងប្អូនឆ្លោះគ្នាដោយសារមនុស្សអាក្រក់ធ្វើជាល្អចំណែកអំណូលល្អជួយចិត្តនិយាយត្រង់ប៉ុន្តែខ្ញុំសូមជម្រាបមនុស្សអាក្រក់ទាំងឡាយខ្ញុំមិនដែលខ្លាចទេ
អ្នកឯងចង់ប្រើមធ្យោបាយអ្វីក៏ដោយខ្ញុំមិនដែលខ្លាចណាយទេតែខ្ញុំគោរពបំផុតមនុស្សដែលល្អដែលមានសេចក្តីស្មោះត្រង់ចំពោះជាតិពិតប្រាកដបើអ្នកឯងមានគំនិតអាក្រក់អ្នកឯងមិនអាចខ្លាចជាមិត្តដ៏ល្អរបស់ខ្ញុំទេសត្រូវរបស់ខ្ញុំដឹងថាណ៎ណាហើយនៅពេលដែលខ្ញុំនិយាយថាមរណភាពរបស់បងប្អូនខ្មែរយើងអ្នក17មេសាដែលកើតឡើងនៅថ្ងៃ17មេសាឆ្នាំ75ហ្នឹងវាតាក់ទងយួននឹងចិនបានន័យថាខ្ញុំមិនមែនមនុស្សធម្មតាទេណាប៉ុន្តែដោយរបបអ្នកដឹកនាំខ្មែរយើងដែលយកលទ្ធិកុម្មុយនីសជាពិសេសក្រុមប៉ុលពតអៀងសេរីដែលយកគំនុំវណ្ណៈនៃការសងសឹកមនោគមជាតិកុម្មុយនីសយកមកចូលប្រទេសនេះហើយដែលជាឱកាសឲ្យយួនបានប្រើកលល្បិចឲ្យភ្នាក់ងារសម្ងាត់របស់គេដែលសំងំនៅក្នុងកងតបខ្មែរក្រហមសម្រាប់ខ្មែរព្រោះឈាមដាក់ខ្មែរឥឡូវក៏អញ្ចឹងដែរយួនបានប្រើកលល្បិចដើម្បីឲ្យលោកសំស៊ីស្អប់អ្នកតស៊ូមុនដំបូងស្អប់លោកសឿនសានស្អប់ហ្វាន់ណំពេចស្អប់ខ្មែរក្រហមដែលស្រឡាញ់ជាតិឥឡូវអស់ពីពួកលោកសឿនសានអស់ពីពួកក្រុមហ្វាន់ណំពេចវាចូលក្រុមសង្គ្រោះជាតិមានលោកសំស៊ីឃើញទេគេប្រើមធ្យោបាយឲ្យលោកហ៊ុនសែនយកលោកសំរាំងស៊ីជាសត្រូវទីបំផុតបើគេរំលាយសម្រាប់លោកសំស៊ីចប់នឹងបានសម្រេចហើយលោកហ៊ុនសែនក៏រួចខ្លួនដែរអ្នកដែលអាចសម្រាប់លោកហ៊ុនសែនបានមិនមែនសំដោយអាវុធឬក៏ដោយមធ្យោបាយអាក្រក់មិនមែនគណៈបក្សសង្គ្រោះជាតិរបស់លោកសំរាំងស៊ីនិងពួកយើងនៅអាមេរិកនោះទេគឺយួនខ្ញុំសូមប្រាប់លោកហ៊ុនសែនមិនមែនពួកយើងទេដែលទៅបង្កាត់ចលនាផ្កាឈូកដែលអស់លោកចោតថាលោកកឹមសុខាក្បត់ជាតិចូលដៃអាមេរិកមិនមែនទេអ្នកដែលអាចរំលំរបបលហ៊ុនសែនបានគឺយួនតាមរយៈការប្រើប្រាស់ឲ្យខ្មែរសម្រាប់ខ្មែរណាខ្មែរលោកលន់នល់វាយប្រហារជាមួយខ្មែរក្រហមឆ្នាំ70 75ខ្មែរប៉ុលពតសម្រាប់ខ្មែរប៉ុលពតខ្មែរក្រហមដូចគ្នាទីបំផុតគេប្រើប្រាស់លោកហ៊ុនសែនឲ្យសម្លាប់ពេលដែលដកលោកប៉ែនសវណ្ណចេញគេឲ្យសម្លាប់ពួកលោកសឿនសានអ្នកអ្នកតស៊ូនៅជំរំស្ទើរផុតពូជឥឡូវដល់វេនគណៈបកសង្គ្រោះជាតិអញ្ចឹងយួនវាប្រើល្បិចឲ្យខ្មែរសម្លាប់ខ្មែរដែលនៅទីបំផុតបើលោកហ៊ុនសែនបានកំទេចគណៈបកសង្គ្រោះជាតិរួចរាល់ហើយហើយបើលោកសំស៊ីត្រូវមានយន្តការអ្វីនោះពេលទីបំផុតយួននឹងកំទេចលោកហ៊ុនសែនចុងក្រោយបំផុតតាមយុទ្ធសាស្ត្រល្បិចកិច្ចកលដែលគេប្រើប្រាស់យូរហើយណាយួនបានសិក្សាដឹងពីចរិតខ្មែរយើងច្បាស់ណាស់ជាពិសេសអ្នកដឹកនាំខ្មែរខ្លះនៅក្នុងរបបកុម្មុយនីសដែលគេប្រើប្រាស់បានអញ្ចឹងសូមបងប្អូនខ្មែរទាំងអស់រួមសាមគ្គីគ្នាជាពិសេសបងប្អូនដែលស្រឡាញ់ប្រជាធិបតេយ្យដែលស្រឡាញ់ជាតិមេត្តារួមរំគ្នាក្នុងកលៈទេសៈនេះគេចង់ឲ្យយើងបែកបាក់គ្នាអញ្ចឹងខ្ញុំសូមអង្វរលោកប្អូនសូណារ៉ូបើអាចបញ្ជប់បានសូមបញ្ជប់សិនទៅបាទសូមអរគុណសូមជម្រាបលាបាទអឺឯអាដាមក្តាមប្រៃបើការពិតទោះបីលោកសំរងស៊ីគាត់ត្រូវត្រឡប់ទៅប្រទេសកម្ពុជាវិញក៏គាត់មិនដែលមានគំនិតអាក្រក់ណានោះទេបាទអញ្ចឹងហើយបានគេចាក់ឲ្យលោកហ៊ុនសែននឹងខឹងលោកសំស៊ីប្រើអាវុធចង់បាញ់ត្រៀមកំភ្លើងទៀងអីតែទីបំផុតពេលអស់គណៈបក្សសង្គ្រោះជាតិឬលោកសំស៊ីដល់វេនលោកហ៊ុនសែនហើយបងប្អូនចាំមើលទៅអញ្ចឹងខ្មែរទៅសាមគ្គីគ្នាបាទហើយចុងបញ្ចប់នេះខ្ញុំសូមអរគុណបងប្អូនសូណារ៉ូមបើអាចឈប់បានឈប់ទៅបាទអរគុណ